ជាបឋមខ្ញុំកណ្ណាសូមនមស្ការចំពោះគុណព្រះរតនត្រ័យជាទីសក្ការៈសូមនមស្ការចំពោះព្រះកណ្ណាគុណម្ចាស់គ្រប់ព្រះអង្គនិងធ្វើការជម្រាបសួរចំពោះមិត្តអ្នកសិក្សាភាសាបាលីទាំងអស់កាលពីថ្ងៃមុនយើងបានសិក្សានៅប្រយោគទី1គឺប្រយោគកាត់ដែលប្រយោគកាត់នោះចែកចេញជា2គឺកាត់តវាចកៈ1និងហេតុកាត់តវាចកៈ1ហើយប្រព្រឹត្តទៅក្នុងអក្សរនិងកិតកៈមកដល់ថ្ងៃនេះយើងនឹងសិក្សាទៅលើប្រយោគទី2គឺប្រយោគកម្មដែលចែកទៅមាន2ដែរគឺកម្មវាចកៈ1និងហេតុកម្មវាចកៈ1ឥឡូវយើងសិក្សាផ្នែកទី1នៃប្រយោគទី2នេះគឺបានដល់កម្មវាចកៈអញ្ចឹងកម្មវាចកៈមានន័យថាម៉េចថាវាចកៈនេះបត់ប្រធានហ្នឹងជាវុតកម្មហើយបត់អនិភិហេតកតាបានដល់បត់តតតយាវិភ័តដែលប្រែថាគឺឬក៏ដែលឬក៏ប្រែថាត្រូវនឹងជាអ្នកធ្វើអំពើបើអញ្ចឹងបត់ប្រធាននេះគឺជាបត់ប្រធានរងអំពើបត់បតមានឹងទៅជារងអំពើហើយបត់តតយានឹងគឺជាអ្នកធ្វើអំពើចំណែកកិរិយាសាស្ត្រប្រើប្រកបច្ច័យក្នុងកិរិយាអក្សាតនិងកិរិយាកេតកៈដូចតទៅនេះឥឡូវយើងមើលកិរិយាអក្សាតនៅក្នុងកម្មវាចកៈដែលបត់ប្រធានរងអំពើមានបត់តតិយាមកធ្វើអំពើនោះតើកិរិយាវាគេកំណត់សម្គាល់ដោយម្ដេចអញ្ចឹងគេយកធាតទៅចោះជាមួយនឹងយៈបច្ច័យចោះជាមួយអីអកុំហើយផ្សំជាមួយនឹងវិភ័តខាងអត្តនោបត់ឬប្រើខាងបរសបត់ខ្លះដោយអន្លើអន្លើអញ្ចឹងនេះគឺជាគ្រឿងចំណាំផ្នែកកិរិយាអក្សាតដ៏សំខាន់ណាដែលយើងត្រូវចាំគឺចាំចំណុចហ្នឹងអញ្ចឹងកិរិយាអក្សាតលោកឲ្យយកពួកធាតហ្នឹងទៅចោះនឹងយៈបច្ច័យបន្ទាប់មកចោះអីអកុំមកហើយអីអកុំនេះជួនកាលទៅក៏លោកអត់ចោះទេប៉ុន្តែអត់ចោះហ្នឹងវាមិនជាច្រើនទេគឺវាតិចណាហើយឲ្យផ្សំហ្នឹងឲ្យផ្សំនឹងវិភ័តអក្សាតខាងអត្តនោបត់ឯខាងបរសបត់ហ្នឹងក៏មានប្រើខ្លះៗដែរណាប្រើដោយលើលើវាមិនមែនអត់ទេហើយអកុំនេះដូចបានបញ្ជាក់ឲ្យថាវាមានការចោះនឹងវាចំការទៅក៏មិនបានចោះទេហើយនិយាយទៅថាអីអកុំដែលមិនបានចោះដែលថាជួនកាលមិនចោះនោះគឺដោយសារថាលោកយកយៈបច្ច័យនេះទៅផ្សំនឹងខាងចុងធាតអញ្ចឹងយៈបច្ច័យកាលណាទៅផ្សំខាងចុងធាតទៅអីអកុំវាត្រូវចោះនៅខាងចុងធាតដល់ឲ្យយកយៈនេះទៅផ្សំនឹងខាងចុងទៅវាមិនតម្រូវឲ្យចោះទៀតទេព្រោះវាមានចុងធាតនឹងត្រូវចោះតទៅទៀតអញ្ចឹងអីអាគមនោះបានជាលោកមិនចុះនោះសូមយល់អញ្ចឹងអញ្ចឹងយើងសិក្សាបន្តទៅទៀតទៅលើឧទាហរណ៍កិរិយាអក្សាតដែលប្រើជាកម្មវាចកៈនេះឧទាហរណ៍ថាសោតេនៈអោតនោបច្ចយតិអញ្ចឹងឧទាហរណ៍នេះយកចេញពីកច្ឆាយនុបដ្ឋំភកៈអញ្ចឹងយើងមើលកិរិយានេះកិរិយាវាបច្ចយតិហ្នឹងបច្ចយតិមកពីអីមកពីបច្ចៈធានហើយយៈហ្នឹងយៈបច្ច័យហើយអីហ្នឹងអីអាគមមកវាផត់ខាងហីក្នុងទីនេះគឺវិភ័តទេវតមានាផ្នែកខាងអត្តនោបត់អញ្ចឹងគឺវាច្បាស់ទៀងទាត់ដោយអ្វីដែលយើងបាននិយាយមកនេះណាអញ្ចឹងខ្ញុំប្រែឧទាហរណ៍ហ្នឹងថាអោតនោរីបាយសោតេនៈគឺអ្នកគ្រូបច្ចយតិចំអិនអញ្ចឹងនៅពេលដែលប្រែប្រយោគកម្មបែបនេះគឺយើងប្រែបទប្រធានហើយទៅរកបទអនិភិហេតកតាសិនបានដល់បទតតយាវិភ័តដែលត្រូវប្រែថាគឺប្រែថាដែលឬក៏ប្រែថាត្រូវហើយករណីបសិនបបតអនិភិហេតកតានេះមិនមានឲ្យតកិរិយាវាចង្អល់ថាជាកម្មវាចកៈហើយក៏យើងត្រូវតែថែមចូលមកដែរណាឲ្យយល់អញ្ចឹងយើងមើលឧទាហរណ៍តទៅទៀតណានេះឧទាហរណ៍នេះអត្ថាភិសមយាធិរុបនិតោតិបវុជ្ជតិអញ្ចឹងឧទាហរណ៍នេះយើងយកចេញអំពីគម្ពីរមង្គលសោតភាគ1ទំព័រ21តើមើលឧទាហរណ៍ក្នុងនឹងទៅនឹងឃើញហើយឥឡូវយើងក៏លើកមកមើលបវុជ្ជតិវិញអញ្ចឹងបវុជ្ជតិនេះមកពីបពបតវចៈធាតផ្លាស់អរបស់វៈនឹងជាឧយៈបច្ច័យហើយនឹងតិវត្តមានាខាងបរសបត្តិអញ្ចឹងហេតុអីបានប្រើតិក្រែងប្រយោគនឹងប្រយោគកម្មអញ្ចឹងលោកថាអីលោកថាក្នុងការខ្លះនឹងមានប្រើបរសបត្តិនឹងដោយអន្លើអន្លើដែរអញ្ចឹងក្នុងទីនេះលោកប្រើបរសបត្តិយកបរសបត្តិនឹងទៅប្រើជាប្រយោគកម្មសំខាន់ឲ្យតែមានបច្ច័យនេះមកបញ្ជាក់ណាអញ្ចឹងយើងឃើញថាយៈបច្ច័យអញ្ចឹងយៈបច្ច័យនេះគឺគេយកមក
បញ្ជាក់វាប្រាំពីទំនងរបស់កម្មវិជ្ជកបត្រុសយៈបច្ច័យនេះគឺជាយៈដែលសម្គាល់នៅក្នុងកម្មវិជ្ជកដោយពិសេសដូច្នេះហើយបានជាបវជ្ជៈតិនេះយើងអាចប្រែជាប្រយោគកម្មបានដល់តួជាប្រយោគកម្មហើយពិសេសម្យ៉ាងទៀតនោះគឺក្នុងទីនេះប្រយោគនេះมันមានបទអនភិហេតកតាទេប៉ុន្តែនៅពេលដែលប្រែយើងត្រូវតែថែមបទអនភិហេតកតាមកដើម្បីឲ្យទម្ងន់ប្រយោគនោះវាខ្លាំងបើយើងប្រែជាប្រយោគកាត់វាមិនសូវជាប្រុសវាមិនចំពេញទីល្អទេដូច្នេះគឺយើងត្រូវប្រែជាប្រយោគកម្មដោយពឹងទៅលើយៈបច្ច័យដែលបានចុះមកហ្នឹងអញ្ចឹងយើងប្រែណាថាធីរោឬអ្នកប្រាជ្ញអញ្ចឹងយើងថែមបទអនិកិភិហេតកតាបញ្ចូលមកថាតេអ្នកគឺលោកបវុជតិហៅបណ្ឌិតោអិតិថាបណ្ឌិតដូច្នេះអត្ថាភិសមយាព្រោះកិរិយាយងយល់ច្បាស់នៅប្រយោជន៍អញ្ចឹងក្នុងទីនេះគឺជាប្រយោគកម្មហើយប្រយោគកម្មនៅពេលដែលប្រែបទប្រធានហើយគឺយើងត្រូវទៅរកបទអនិកិភិហេតកតាបន្ទាប់មកចូលទៅកិរិយានឹងបន្តបន្ទាប់មកទៀតយកបទកម្មបទអីបន្ថែមទៅទៀតតាមដំណើរដែលវាហុចតម្រុយឲ្យមកក្នុងទីនេះគឺប្រយោគកម្មហើយយើងសង្កេតទៅមើលទៅលើកិរិយានឹងទៅដឹងហើយឧទាហរណ៍បន្ទាប់មកទៀតណាថាគុណវិសេសាអរថៈវីរយេនៈអធិកិច្ឆយតិអញ្ចឹងចំណងចេញពីវិធីប្រែបាលីមកឥឡូវយើងមើលអធិកិច្ឆយតិមកពីអីមកពីអធិបបបតកមធិតជាបច្ច័យពីអាគមហើយនឹងតីវត្តមានាអញ្ចឹងវាដូចគ្នានឹងអ្វីដែលយើងបានសរសេរមកនេះដែលជាកលែងគោសំខាន់របស់វានេះអញ្ចឹងកាលណាតែប្រយោគនឹងវិផតខាងអត្តនោបត្តិហើយមានអីអាគមណាមើលកិរិយានឹងឃើញថាមានអីអាគមហើយមានជាបច្ច័យហើយមានវិផតនឹងខាងអត្តនោបត្តិក៏ដោយបរាសបត្តិក៏ដោយឲ្យតែវាមានតំណងរបៀបនេះគឺប្រយោគនឹងគឺជាប្រយោគកម្មហើយអញ្ចឹងយើងប្រែណាប្រយោគកម្មគឺបទប្រធានវារងអំពើបទអនិភេតកតាបទធ្វើអំពើអញ្ចឹងយើងប្រែទៅថាគុណវិសេសោឬគុណវិសេសអរថៈវីរយេនៈគឺលោកអ្នកមានព្យាយាមប្រែរອບហើយអធិកិច្ឆយតិតែងសម្រេចបានអញ្ចឹងនេះគឺជាប្រយោគដែលប្រើនៅក្នុងកិរិយាអក្សរណាហើយសូមរំលឹកដល់ដែរដែរថានេះគឺជាចំណុចសំខាន់សម្រាប់មើលប្រយោគនោះថាជាប្រយោគកម្មវាចកៈគឺមានពួកធៀបចុះយៈបច្ច័យចុះអិកុមហើយវិផតអក្សរនឹងគឺវិផតខាងអត្តនោបត្តិហើយខាងបរាសបត្តិក៏មានប្រើខ្លះដោយលើលើដែរណាអញ្ចឹងនេះជាឧទាហរណ៍ដែលយើងបានលើកឡើងហើយមើលតកិរិយាវាទៅដឹងហើយណាដឹងថាប្រយោគនឹងកម្មបាត់ហើយមើលតម្រង់វាហើយមកមើលកិរិយាគឺវាច្បាស់លាស់ថាវាជាកម្មវាចកៈទៅបាត់ហើយវាមិនជាការលំបាកឬក៏កំបាំងណាស់ណានោះទេអញ្ចឹងអ្វីដែលលើកឡើងមកនេះគឺជាកិរិយាអក្សរចុះកិរិយាកេតកៈអញ្ចឹងនេះកិរិយាកេតកៈអញ្ចឹងកិរិយាកេតកៈលោកឲ្យយកយ៉ាងម៉េចដែរគឺលោកឲ្យយកធៀបនឹងចុះនឹងបច្ច័យ3ណាបច្ច័យ3នេះគឺដើរតួជាកម្មវាចកៈហើយគ្រប់គ្រងប្រយោគបាននៅក្នុងកិរិយាកេតកៈមានតែបច្ច័យ3នេះទេដែលអាចមានលទ្ធភាពគ្រប់គ្រងប្រយោគនៅពេលដែលអត់ពីអក្សរឬក៏លោកមិនដាក់អក្សរបញ្ចូលមកបច្ច័យ3នឹងហើយគឺជាបច្ច័យសម្រាប់គ្រប់គ្រងទៅលើប្រយោគទាំងមូលអញ្ចឹងលោកឲ្យយកពួកធៀបនឹងចុះនឹងបច្ច័យ3នេះហើយចុះអីអាគមអញ្ចឹងសូមបញ្ជាក់ថាចុះអីអាគមនេះបានតែជាមួយនឹងតបច្ច័យឬក៏តពៈបច្ច័យទេចំណែកអនេះចំណែកអនិយៈនេះយើងមិនបានចុះទេណាអញ្ចឹងអីអាគមនេះចុះជាមួយនឹងតឬក៏តពៈតែវាមិនមែនចុះត្រូវតែចុះទាំងអស់អញ្ចឹងនោះទេវាមានកន្លែងដែលវាមិនចុះដែរណាករណីប្រសិនបើអសតៈនេះវាទៅចូលជាមួយនឹងពួកធៀបណាផ្លាស់ជាមួយនឹងពួកធៀបឬក៏ពួកធៀបនឹងត្រូវលុបចោលហើយនឹងអីអកុំលុបមិនចុះមកទេណាហើយផ្សំនឹងអីប្រកបនឹងវិភ័តនាមខាងបឋមាណាហើយត្រូវឲ្យត្រូវលឹងវចនៈគ្នានឹងបទប្រធានគឺត្រូវតែតម្រូវលឹងនឹងវិជ្ជណៈឲ្យស្មើគ្នានឹងបទប្រធានបន្ទាប់ពីយកធាតុទៅផ្សំនឹងបច្ច័យទាំង3នេះហើយណាបានចុះពីអាគមហើយដែលពីអាគមនោះចុះបានតែបច្ច័យ2ទេគឺជាមួយនឹងតៈហើយនឹងតពៈអញ្ចឹងត្រូវយកទៅប្រកបជាមួយនឹងវិផតបឋមាហើយការប្រកបនឹងវិផតបឋមានោះត្រូវឲ្យមានលឹងវិជ្ជណៈត្រូវគ្នានឹងបទប្រធានបានសេចក្តីថា
ដែលឲ្យត្រូវគ្នានឹងបទប្រធាននោះគឺបើបទប្រធាននឹងជាបងលឹងកិរិយាសព្ទនោះត្រូវតែបំបែកតាមពរស័ព្ទបើបទប្រធានជាអដ្ឋិលឹងបទកិរិយាសព្ទនោះត្រូវបំបែកតាមកញ្ញាបើបទប្រធាននោះជាអ្នកបងសកលឹងកិរិយាសព្ទនោះត្រូវបំបែកតាមកុលៈនៃអយុលកន្លែងនឹងដូច្នេះនេះគឺជាចំណុចសំខាន់ក្នុងការសង្កេតទៅលើកិរិយាកិតកៈដែល ត្រូវប្រើជាកម្មវាចកៈត្រូវតែចាំទៅលើគន្លឹះទាំងអស់នោះដែលជាគន្លឹះសំខាន់ក្នុងការកំណត់សម្គាល់កិរិយាកិតកៈដែលប្រើជាកម្មវាចកៈនោះអញ្ចឹងយើងមើលឧទាហរណ៍ខាងតបច្ច័យណាឧទាហរណ៍ចមហាមោហតមោនដ្ឋេលោកេលោកកន្តៈទះសេនាយេនៈសធម្មបច្ចោតោជលិតោជលិតតិនី ចឹងយកចេញពីធម្មបទភាពមួយទៅពណ៌មួយក្នុងបណ្ណាមកគាថាអញ្ចឹងមើលបទវាដោយសារថាវាគឺជាគាថាហើយតកាលណាគាថាការរៀងប្រធានរៀងកិរិយាអីនឹងអនិភេតកតានឹងអត់ទៀងទាត់ទេគឺរៀងឲ្យត្រូវសំនួននៅក្នុងឆានគាថាអញ្ចឹងយើងមើលនោះនេះគឺជាប្រធានប្រធានដែលប្រកបដោយបដ្ឋមាវិភ័តហើយនេះគឺជាកិរិយារបស់ប្រធានជាលីតោនេះ ជាកិរិយារបស់សត្ថមពាចោតោហើយនេះគឺជាបទអនិភិហេតកតាដែលលោកប្រើយេអ្នកនេះហើយនេះជាវិសេសណៈហើយនេះក៏ជាវិសេសណៈដែរអានេះគឺជាប្រយោគជ្រែកអញ្ចឹងយើងប្រែថាលោកេនេកាសត្វៈលោកមហាមោហតមោនដ្ឋេមានងងឹតគឺមោហធំរូបរិទ្ធហើយហើយសារជាប្រយោគជ្រែកយើងថែមសតិមកថាសតិកាលមានសត្ថមពាចោតោហើយប្រទីបគឺព្រះសធម្មយេអ្នកភគវតាគឺព្រះមានប្រភពអង្គណាលោកាន្តៈទះសេនាត្រង់មានកិរិយាតូតឃើញនៅទីបំផុតនៃលោកជាប្រក្រតីជាលិតតិនី ត្រង់មានរិទ្ធដ៏រុងរឿងជាលិតោត្រូវបំភ្លឺហើយអញ្ចឹងយើងមើលជាលិតោដែលជាកិរិយារបស់សធម្មពាចោតោនេះជាលិតោមកវិញមកពីណាជាលិតោនោះមកពីចលៈធាតុអិអកុមតបច្ច័យហើយនឹងសេបកថាវិភ័តខាងឯកវចនៈអញ្ចឹងយើងមើលហេតុអីបានប្រើជាលិតោថាមកពីប្រធានវានេះជាបងលឹង ហើយឯកវចនៈដូច្នេះបានអានេះវាត្រូវគោរពទៅតាមបទប្រធានរបស់វាទៅវាបំបែកជាជាលិតោទៅហើយប្រធាននេះជាបងលឹងហើយឯកវចនៈអានេះក៏ជាបងលឹងឯកវចនៈដែរកិរិយានឹងគឺកិរិយាកិតកម្មវាត្រូវតែតម្រូវឲ្យច្បាស់លាស់ជាមួយនឹងប្រធាននឹងណាឧទាហរណ៍មួយទៀតណាអ៊ីម៉ាស្មឹងបណ្ណត្ថី จะตัวแวกแกงอุปาติยะสัพโปไปสัมมติสังโฆอัตถปิตาในนักน้องกลางคาวิตาไม่เพียบมุ้ยตัวปัวปมุ้ยเช่นยังปลายทางนี่ในบาดประดามสไลท่าปณะจำนายไอ้นะสัมมติสังโฆหรือเปรสัมมติสังสัพโปไปเตียงอ้องเมนปิดไอ้อัตมีนันเนี่ยแค่ตะกตาอันยังไทยมาโจลมดท่าเตเนี่ยคือโลกอัตถปิตาปนปอมโยกหาย ឧបាទាយៈប្រុសអាស្រ័យចតុវគ្គនៅចតុវគ្គឬក៏ថាមានពួកបួនអដ្ឋ័យក្នុងសិក្ដីអីម៉ាស្មងនេះអញ្ចឹងយើងមើលអដ្ឋពេតោអដ្ឋពេតោមកពីអដ្ឋិបបបត្តិហើយបបបត្តិអិទ្ធិតបច្ច័យហើយនឹងសេបថាវិភ័តឯកវចនៈអញ្ចឹងប្រធានដែលរងអំពើវុតកម្មនឹងគឺសម្មតិសង្ឃោឯកិរិយារបស់សម្មតិសង្ឃោនេះគឺអដ្ឋពេតោដែលវាមានទំនាក់ទំនងគ្នាជាមួយនឹងបទប្រធានដែលមានលឹងវចនៈហើយនឹងវិភ័តនេះដូចគ្នាណានេះគឺផ្នែកខ
ចឹងយើងប្រែថាសភាគាបតិយោឬយាបាទមានចំណៃស្មើគ្នាឬក៏ថារយាបាទមានចំណៃដូចគ្នាសេសេហិភិក្ខុហិគឺភិក្ខុទាំងឡាយដែលសេសសល់តេសេតាពាវាគប្បីសំដែងក្តីអារោចេតាពាវាគប្បីប្រាប់ក្តីសន្តិគេក្នុងសំណាក់ តេសាំងភិក្ខុណាំនៃភិក្ខុទាំងឡាយនោះចឹងយើងមើលកិរិយារបស់វាថា
tây xe tạp bìa mô bì tịnh xạ thiết nay bị cháy cứ bị cháy bầm rong bụa thiệt tế mình men chỉ bị cháy ấy bị xe nặc nong bị dầu để dân riêng này tế hãy tạp bìa bị cháy này để dân gặp bông anh chế tạp bìa bị cháy nâng dấu bạ tham á vị hoạn và hữu vị chân nặng môi tiền dân mơ a rào chê tạp bìa mô bì a bò bò bót rụ trả thiết nay bị cháy nâng tạp bìa bị cháy dấu bạ tham á và hữu vị chân nặng này để cho nên bị dầu nâng cứ chế bị dấu cảm តពៈនឹងអនិច្ចានេះវាជាក់ស្ដែងជាងពីតពច័យនៅពេលដែលចុះមកហើយគឺវាត្រូវតែប្រកបដោយវាចកៈ3គឺភាវវាចកៈកម្មវាចកៈនិងហេតុកម្មវាចកៈក្នុងទីនេះគឺជាកម្មវាចកៈអញ្ចឹងមើលទៅលើអនិច្ចបច្ច័យម្ដងអនិច្ចបច្ច័យឧទាហរណ៍ថារីចកិច្ចចឹងតែកម្មយ៉ាង ចឹងបានសំយោគឧទាហរណ៍នេះចេញអំពីកច្ឆាយនុបដ្ឋំភកៈហើយករណីយ៉ាងមកពីករៈធាតុអនិច្ចបច្ច័យសេបដ្ឋមៈឯកវចនៈសំជាផងដែរថាករណីយ៉ាងអនិច្ចបច្ច័យនេះគឺមានប្រើដោយច្រើនគឺនៅក្នុងសក្ខីយវត្តសម្រាប់អ្នកដែលទន្ទឹងសក្ខីយវត្តគឺសម្បូរណាស់អនិច្ចបច្ច័យនេះចុះនៅក្នុងសក្ខីយវត្តនឹងមានច្រើនអញ្ចឹងករណីយ៉ាងនេះយកប្រែ ហើយរីចកិច្ចចឹងរីចកិច្ចតែគឺអ្នកករណីចឹងគប្បីធ្វើអញ្ចឹងជាធម្មតាការប្រែប្រយោគកម្មកាលណាយើងប្រែបទប្រធានហើយគឺត្រូវទៅរកបទអនិភិហេតកតាបទដែលធ្វើអំពើបទដែលប្រែថាគឺនឹងត្រូវចូលទៅរកបទដែលប្រែថាគឺបានដល់បទតតិយាវិភពហ្នឹងហើយហើយបន្តមកទៅយើងចូលទៅបន្តបន្ទាប់ក្នុងទីនេះគឺយើងចូលមករក ចឹងនេះជាឧទាហរណ៍ផ្នែកខាងកិរិយាកិតកៈអ្វីដែលជាការជាក់លាក់ច្បាស់លាស់នោះគឺយើងត្រូវតែទន្ទឹងទៅលើចំណុចនេះកំណត់ចំណាំទៅលើចំណុចនេះឲ្យបានហើយច្បាស់លាស់ហើយសង្កេតមើលឧទាហរណ៍ទាំងអំបាលម៉ានដែលខ្ញុំបានអធិប្បាយនេះបានលើកឡើងគុំនឹងជួចជាមិនខានអញ្ចឹងយើងចូលទៅមើលឧទាហរណ៍បន្តទៅទៀតតកតងទៅនឹងបយុកម្មវិជ្ជាហើយក៏សូមបញ្ជាក់ផងដែរថា ឧទាហរណ៍ដែលត្រូវលើកឡើងនេះគឺយើងលើកឡើងយកត្រឹមតែបច្ច័យ២គឺតតពៈចឹងនេះយើងមើលក្នុងគម្ពីរមង្គលសោត ตมเหเหเมยังมหาឧបការោកតោអសកថានេមេអេតកាំងធនាងនិតិហេតាំងកច្ចេវោធនេនៈសតិតថាគន្ធវាទីឃាតិបកោសាយាថាតិវត្តវាបកាមិចឹងប្រយោគនេះមានលេខក្នុងគឺប្រយោគដែលត្រូវលើកឡើងគឺនៅខាងក្នុងនឹងមានអញ្ចឹងប្រយោគនេះមានលេខក្នុងណាចាប់ពីភ័ន្តទេនេះដល់បកោ สายยาถานี่จึงจะปราลัยกราวจั่งซั่นนะถ้าปณะจํานายอ้ายสัพพาวริปุเกฉันตอกาเวเตวันตะทวาถวายบังคมหายตางยังบโจตาประสังมาถ้าตางตาประสังนៅตบอสนูให้วัดทวาปูลหายพรเตละปะกาวสายยาถะอิเตถาดุจนั้นปะกามิเติบลูนจั่งเตหาย ចឹងនឹងគឺជាលេខក្រៅហើយយើងនៅសំសល់ត្រូវមកចាប់ពីភ័ន្តទេដល់បកោសាយាថាចឹងយើងមើលក្នុងនេះយើងកាត់ប្រយោគក៏អស់សិនចាប់ពីភ័ន្តទេរហូតដល់កតោនេះ1ចាប់ពីអសកថានៃមកដល់និតិហេតាំងនេះ1ចាប់ពីកច្ចេដល់សតិនេះ1អញ្ចឹងបើយើងរាប់ប្រយោគនៅលេខក្នុងនេះថា 1 2 3ទាំងអស់4ប្រយោគ ចឹងយើងមើលកតោនេះកតោនេះគឺមកពីការៈធាតុហើយនឹងតពច័យសិបតមាផ្នែកខាងឯកវចនៈកតោនេះគឺជាគេរចាំរបស់មហាឧបការោណាដែលសារវាលឹងវចនៈដូចគ្នានៅកន្លែងហ្នឹងហើយមានតមហេហេនេះជាអនិភិហេតកតាដូច្នេះហ្នឹងប្រយោគហ្នឹងប្រយោគកាមមួយចាំពីអសកថានៃនឹងមកដល់និតិហេតាយើងមើលធានានិតិហេតា ແລະປ້ອງສັກລຶງອາຍກະໄວຈະນະນິຕິໄຫຕັງນີ້ຄືຊິແນ່ປ້ອງສັກລຶງອາຍກະໄວຈະນະໄດ້ປន្តែວີຈະເກີຍຍາສາມຈັ່ງວີຈັ່ງອໍອົາທະນຽງນີ້ໃຫ້ທະນຽງນີ້ຊິບາດນີ້ມັນນີ້ຊິຄືຊິເກີຍຍາໃຫ້ນີ້ຊິບາດອະນິພິເຫດຕະກະຕາດຸຊນະປະໂຍກນັ້ນຄືຊິປະໂຍກກາມ 1 ດຽວ
chấm lại cha pi cái chế là hốt đó sẽ tới nên cứ chế bây giờ lẽ khả năng cứ chế ăn được bây giờ chơi thì là giờ toàn bàn là yên thế này ai bên này mà đó này cứ chế bây giờ cắt thôi mà đà chứ những bài đó những bài bây giờ tiếng ảo nâng thà phon tế bò bất lô mà chắc đo chấm ra mà ha ô bà ca rao rí ô bà ca rạ đó thùng thật tông mà hay hay cứ lô mà chắc cả tao thơ hói mai hàng đó khnhom thẹ niang ri trop ai ta kang miên praman pon nai mây cứ khnhom ni tia hệ ta cọp tục hói a sơ ca tha nê khnong tí ai nọ kệ chê nia kal ka nghia vô robo lô mà chắc satay kal miên thẹ nay nê đoi trop chừng tha nê lang tông mà hay mọ tha tông mà hay ri lô mà chắc con thoa tư hói bà cao sai gia thạ của bấy sai hắn tì khẹ tì thạ này tì khẹ đối chân này mấy thứ tiện toàn tận nâng rừng ra bùa nâng để đăng côn tập bò không chui sang cầu nâng có và tập bò tham vật trong bàn tróp ơi từ cái lại bùa nâng tới ở còn tập hai thạ tì khẹ mà mệt nâng cứ bùa nâng đang để chảy máu do tập bò đa tập bò nâng tới cá một và kìm chúng ta học này cứ thằng đào này chia và dấu cam hơi muộn này có chia và dấu cam đài thầy cả việc hiện giống như trong mắt những bàn lực là người hỏi chứ những to thật tiền chúng ta mơ và dấu xây 10 tiếng chân lịch nhiều mơ chắc cái tasma này là hồ đo ca tạp tàu này nhá chân lịch được non cam kha về tạo ra mấy hiện mùi từ bó đọc của mùi chân dùng mơ chạp tí tạc mà là hồn bà đó thả bệ tăng ra mà đó chân dân mơ tạc khang tạc mà sẵn đó ca tạc bồ này xong bà chịu phong đáy thả tạp bệ bà chai nước nông càng khá vì tạ ra mây ní cư miên bà chai nà chân ca sạc xa ta lơ bà dô cam đài xoá xoá nhờ rô khang tạp bệ bà chai có bởi bà mơ khá nông càng khá vì tạ ra mây ní chân dân mơ bà dô tạc nét thả tạc mà sạc màn tá bà rì sạc bà rì dân tạ tao bà thả dẹ สัตตพรตระปริเฉโตกาตะปุอันจึงจะแปลประโยคนั้นถ้าตัสมาโตให้นูสัตตพรตระปริเฉโตอริยกิริยากำหนดด้วยสัตตพรตระไทยมาทับภิกขุให้คือภิกขุทั้งหลายกาตะปุควบใบเถิงปัฏฐายะจับต่างๆปะอริสะปริยันตะเตาอัมปีข้างจ้องในบริษัท สัมมันตาដោយជំនវិញចានេះគឺការកំណត់ទៅលើសត្តពន្តរៈគឺអភន្តរៈនឹងទាំងអភន្តរៈចំនួន7ហើយពាក្យអភន្តរៈយ៉ាងម៉េចយើងចាំទៅសិក្សាបន្តទៅទៀតអញ្ចឹងយើងមើលថានេះគឺជាប្រធានហើយនេះគឺជាកិរិយាគឺវាមានលឹងវចនៈវាដូចគ្នាហើយអនិភិហេតកតាអត់មានទេហេតុដូចបានយើងប្រែថាកម្មថា មកពីតពៈបច្ច័យនិងអនិយៈបច្ច័យគឺវាជាច្បាស់ណាស់វាចង្អល់ទៅលើវាចកៈ3គឺភាវវាចកៈកម្មវាចកៈនិងហេតុកម្មវាចកៈប៉ុន្តែនេះគ្រឿងថាជំនួយបន្ថាភាវវាចកៈយើងថាមិនបានទេប្រទោសបើវាជាភាវវាចកៈពិតមែនវាមិនមែនប្រើលឹងដតីក្រៅពីអ្នកបងសកលឹងឡើយបើជាភាវវាចកៈវាមុខតែប្រើអ្នកបងសកលឹង chứ chẳng mơ to là tiết tha xạ chế bản nạ tuệ sang theo vị song vị song ô bao sát tháng cà rôn tẩy tuân nàng sát tạp hoàn tà ra mang on tà rê á nhạc mê căng sát tạp hoàn tà răng ụ bà cha ra thà dạ thạ bệ tăng chứ chẳng cạp bà dô ní nó chạp bí xạ chế là hốt đo cà rôn tẩy ní mùi chẳng không tìm ní miền bì bà dô trong bà thá bản nạ cò xạ chế bà sân bà นาสังเฮริประสังทั้งหลายนะตวยปีกรมกรณ์ไตกำปองถือโอปาสทางเนื้อปาสวิสงวิสงเสียงเสียงគ្នាบันไดถ้าดอยไล่ไปគ្នាสัตตพรตรังเฮริสัตตพรตระเอกางมุ้ยอัญญังเสียงเตียดภิกขุให้คือภิกขุทั้งหลายถ้าไปตังกวบใบตัง ដើម្បីប្រយោជន៍ដល់ឧបចារៈអន្តរេក្នុងចន្លោះសត្តពន្តរានឹងនៃសត្តពន្តរៈទាំងឡាយទ្វិននាង 2 ចឹងនេះគឺជាប្រធាននៃកិរិយាថាបេតាំង
ថាថាបយតាំងនេះគឺជាកិរិយារបស់សត្តផនតរាំងសត្តផនតរាំងនេះជានិពងសកលឹងដូច្នេះទៅថាបយតាំងនេះជានិពងសកលឹងដែរណាហើយក្នុងទៅនេះអត់មានអ្នកភេហេតកតាទេអញ្ចឹងយើងថែមកដើម្បីបញ្ចូលវាឲ្យទៅជាអ្នកភេហេតកតាដើម្បីធ្វើយ៉ាងណាឲ្យប្រយោគនោះខ្លាយទៅជាកម្មវិជ្ជកៈ ឥឡូវក្រោយយើងឆ្ងល់ទៅលើពាក្យថាអភន្តរៈដែលយើងបានលើកឡើងនេះសត្តភន្តរៈឬក៏អភន្តរៈហ្នឹងតើមានន័យថាម៉េចឥឡូវយើងទៅមើលកម្ពីពីអបធានាទី 2នេះនេះយើងមកមើលណានេះគឺច្បាប់របស់ភាសាសៀមថាអភន្តរៈមកពីអភ័យហើយនឹងអន្តរៈ ឥឡូវយើងមើលបាលីលោកថាម៉េចលោកថាបមាណតោហថានមត្ថវិសាបមាណាំងឋានាំអភន្តរាងនាមៈចឹងប្រែលោកថាម៉េចយើងប្រែលោតបញ្ចូលថាថាឋានាំងរីទីអត្ថវិសាបមាណាំងមានប្រមាណ28ហថានាំងនៃដៃទាំងឡាយបមាណតោដោយប្រមាណ អភន្តរាងនាមៈឈ្មោះថាអភន្តរៈអញ្ចឹងបណ្ន័យថាម៉េចបណ្ន័យថាមួយអភន្តរៈហ្នឹងគឺប្រវែង28ហត្ថមានប្រវែង28ហត្ថអញ្ចឹងដូច្នេះបើក្នុងកាំងខាវិតរណ័យថា7ហត្ថអញ្ចឹងយើងចង់ដឹងថាវាស្មើនឹងប្រមាណអភន្តរៈគឺយើងយកបណ្ន័យថាយក28ហ្នឹងទៅគុណនឹង7ទៅ នឹងឃើញឧបចារៈដែលយើងចង់បានត្រូវការប្រើនៅក្នុងសីមាកាមនោះចឹងនេះតាកតងនឹងខាងវិន័យទេហើយអ្វីដែលយើងសិក្សានេះគឺសិក្សាទៅលើខាងបាលីដូច្នេះវិន័យយើងគ្រាន់តែលើកឡើងជាសាបដើម្បីសម្រួលទៅប៉ុណ្ណឹងរឿងថាមានកិច្ចធ្វើយ៉ាងម៉េចនោះគឺអាស្រ័យទៅលើលោកអ្នកឆ្លៀសវៃ ខាងផ្នែកវិន័យខាងផ្នែកសិក្ខាបទនៅថែមទៀតណាអញ្ចឹងឧទាហរណ៍គឺយើងសន្មតថាលើកឡើងត្រង់តែប៉ុណ្ណេះតែតកតងទៅនឹងខាងកិរិយាកិតកៈគឺតានឹងតាពាក្យបច្ច័យដូច្នេះការសិក្សាទៅលើបញ្ចូលកម្មវិជ្ជាទាំងក្នុងកិរិយាខ្ចាត់និងទាំងក្នុងកិរិយាកិតកៈនោះសូមឲ្យកំណត់ចំណាំទៅលើចំណុចនេះដែលជាចំណុចសំខាន់ហើយឧទាហរណ៍យើងមើលឲ្យយល់មក មើលដើម្បីប្រៀបធៀបគ្នាតើវាជាក់ស្ដែងដោយអ្វីដែលគេបានកំណត់ទុកនេះឬក៏អត់ឯកិរិយាកិតកៈនេះក៏ដូចគ្នាដែរកំណត់ចំណាំកន្លែងនឹងមកហើយប្រៀបធៀបទៅតាមឧទាហរណ៍ជាក់ស្ដែងដែលខ្ញុំកណាខ្ញុំបាននឹងបានលើកឡើងដូច្នេះការសិក្សាទៅលើបញ្ចូលកម្មវិជ្ជាហ្នឹងមានប្រមាណប៉ុន្មានណាជាចុងបញ្ចប់នេះសូមនមស្ការលាសូមជម្រាបលានិងអរគុណច្រើន